ខ្ញុំដល់ឃើញដល់ថ្នាក់ឆៃយូរណាស់ទៅលេង Jungler ដែរ។ បាទបើខ្ញុំបើខ្ញុំគាត់ថាអាចនឹងចូលការរីណាបើសិនជាក្រៅពីអាពីរខ្ញុំបិទប៉ុន្តែអាលូកាតោះអាលូកាផាច់ចង្កល់ក៏វាមានការ update ជាមួយនឹង buff ដាវដួងខែទៅពេលដែលលើកបញ្ចប់5 hero គឺ so physical និង magical defense គឺ hybrid defense រហូតដល់ទៅ20ចឹងបើសិនជាគាត់លើកដាវដួងខែនឹង so stack បាន5 hero គាត់បាន100 physical និង magical defense ចឹងគាត់នឹងតាំងមែនតើអេកាឡាចូលគាត់គឺអាលូកានេះគឺមិនបាច់មកក្រោយទេវាយរហូតតែម្ដងហើយ game នេះគឺ core emblem killing spree attribute គឺសំទោសជាមួយនឹងរីទីពងក្រហម game នេះគឺជា game វាយយកតែម្ដង បាទ សម្រាប់លោកការបស់ Detective។ បាទចឹងអ្នកចាំអត់មើលទេដូចបងឯងប្រាប់បាននិយាយតែទេថាស្ទៀវតកែមួយនេះវាយវាយបន្តអេ ស្ទីវតកែបើយើងក៏លេចទៅមើល spell នៅក្នុង game មួយនេះសម្រាប់ Esmeralda គឺ អូទៅក្លឹប Temporary តែម្ដង មិនមែន killing spree នោះទេ temporary ប៉ុន្តែជាមួយនឹង Boxy តែលួច level 2អត់បានទេតែចាក់ចាំងឥឡូវប៊ីសដាច់ដូចគ្នា។ បាទទៅដល់កាប់ជាមួយនឹងឌីងយកតែម្ដង2ទល់1ពីវ៉ាឌូក៏ដូចជា Box CC។ បាទនៅ early game ដូចជាមិនបញ្ហាសម្រាប់ពួកគាត់ទេប៉ុន្តែយើងមើលជាមួយនឹងការ rotation របស់ Box CC គឺពេញ map យកតែម្ដង។ បាទបាទ បាទ អញ្ចឹងអាលូកា temporary ភ្លេចប្រាប់មួយទៀតនៅពេលដែលអាលូកាដែល update បើចង់ក្រោយផាចចង់ក្រោយហ្នឹងនៅពេលដែលដាក់ ulti គឺមានការកាត់ cool down skill ទី1ទី2 50%អញ្ចឹងអ្នក temporary វានឹងពលឿន cool down បាន4វិនាទីទៀតចឹងបានធំលក់កាប់កាប់លក់កាប់រហូតតែម្ដង។ បាទ បាទ ចឹងឥឡូវមានការវាយគ្នានៅ Experience Land ឡើងមកទំហឹងយកតែម្ដងប៉ុន្តែក៏មានការ regen ឈាមមកវិញផងដែរសម្រាប់ Hero ខាង CFU Game។ បាទកៃសេមកយាយ Esmeralda Golan ក៏ទៅចូលលេងភ្លាមអត់បានបញ្ចេញទឹកដៃ Marksman គេឲ្យលេង Fighter ឥឡូវអស់ spell អត់លឿនកន្លែងចេះបាញ់អស់ spell អត់លឿនបាត់ហើយ។ បាទចាយតែមក spell តែម្ដងនៅ early game បើយើងដឹងស្រាប់ហើយជាមួយនឹង Esmer នៅ early ក៏ពិបាកក្នុងការទទួលរងជាមួយនឹង damage ដែរបាទ។ បាទ។ ចឹង game នេះជាមួយនឹង Detective ក៏មានការ rotate មកដូចគ្នា។ Skin Star បង ស្ទៀវតកៅ Detective ទៅវាយជាមួយនឹង Ding Darte ដែលយើងក៏មកភ្លេចដែរជាមួយនឹង sponsor របស់យើងគឺ Infinix Note 50 Series ជាមួយនឹង MPL Edition សម្រាប់ gamer ទាំងអស់គ្នាជាមួយនឹងការសាកថ្មល្បឿនលឿន90វ៉ាត់ក៏ដូចជាឥតខ្សែវិញគឺសាកទៅដល់30វ៉ាត់ដូចគ្នាបំពាក់ជាមួយនឹងអេក្រង់ AMOLED ល្បឿន 144 Hz ក៏ដូចជា link ជាមួយនឹង game Mobile Legends ដោយរលូនយកតែម្ដងជាមួយនឹង RAM 24 GB បាទអាយ៉ាមានការវាយគ្នាម្ដាយពីដៃចាយ flicker មួយផងដែរពីវត្តមានរបស់ទេប៉ុន្តែមានការ fast ជាមួយនឹងថថយកតែម្ដងពីវត្តមានរបស់ CFU Gaming ឌីងក៏ rotate មកដូចគ្នាជាមួយនឹងការចាក់យកតែម្ដងពីវត្តមានរបស់ណាប់ឡយកធ្វើការផ្លេចជាមួយនឹងវត្តមានរបស់ពីក៏ជាមួយនឹងការបានជាមួយនឹង Detective ក៏យកទៅថត3 hero ទៅលើ CFU Gaming ពី Plus K។ Oh Wow. my god ខ្ញុំអត់បានមើលជាមួយនឹងការ clear lane មានហេតុអី OP អត់មាន level 4តន់ថថទី1 បាទ។ វ៉ាវទៅទៅវិញគឺជាមួយនឹងការបោកទៅលើ detective មកតង់ដាច់យកតែម្ដងពី final slash robotic។ បាទ។ យ៉ាងណាមានអារម្មណ៍ថាវ៉ាឌូក៏ព្យាមបើក team fight នៅ mid តែគាត់អត់ពាំងគេនៅ mid ហ្នឹងហ្មងទេគាត់ដើរចូលមក team fight វិញគេមកដល់ final slash គេ fight មក team fight នឹងជុំគ្នាបណ្ដោយ។ បាទ។ បាទព្រោះវ៉ាឌូតែញែក team fight ទី2ឬក៏ដក roll damage ក៏មកចូលទៅដល់គ្នាគាត់។ Yes។ បាទអត់ដឹងដូចគ្នា។ រៀងធ្ងន់ដែរ។ បាទហើយ game នេះ game លូនបាញ់គាត់តែគាត់ purify បាទ។ អត់ដឹងដែរពីការរើ spell របស់វ៉ាឌូ។ បាទ។ បាទគាត់ដល់ flick គាត់លឿនឬឡងឬ អត់ទេ ក៏ អត់ទេគាត់គាត់ចង់ទប់អឺមួយគេខាលីខ្លាចខាលីគេចាប់ បាទ។ បាទខ្លាចខាលីជាមួយនឹងអាឡុតគេចាប់ឲ្យគេផ្ទះបាទប៉ុន្តែហ្គេមបាញ់មិញយើងមើលទៅគឺសម្រាប់ខាង CU គាត់គិតថាអត់មានគេចូលមកផងគាត់ឃើញ duo mid mid lane ហើយជាមួយនឹង roam នៅ mid ហ៎អត់មាន expect ជាមួយនឹង ding ហើយជាមួយនឹង ណាប់លុយហ៎ បាទណាប់ឡូយោនៅចាំ surprise។ បាទ។ គាត់តែមក final slash ហ្នឹង combo ជាមួយនឹង ultimate មកតង់របស់ Nolan ដាច់បាត់។ បាទចឹងអឺ Box CC អត់តន់ level 4ទេប៉ុន្តែ Ding level 6បាត់ទៅហើយនៅក្នុង game មួយនេះតែថាតែបាញ់មិញនេះជាមួយនឹងការបានមួយ kill។ បាទរឿងហើយរឿងហើយតាមក៏ពិតណាគាត់មិញអេងចលាត level 4គាត់រំពឹងថាបើឈ្នះថថទី1គាត់នឹងវាយថថទី2បានឥឡូវអាចចាញ់ថថទី1បាត់បង់3គៀលហើយថថមួយទៀតនោះថថ Gold Lane ទៀតដែល Esme នឹង join team fight បាន Esme វ៉ែតគិតឈាមសទេមានអារម្មណ៍ថាថថទី1អាចប្រើពាក្យថាសយអាថថទី2សយទៀតដែលសារជាថថ Gold Lane បាទ ចុះ នេះគឺសយគុណ មាន 2 អារម្មណ៍ថា curse អីគេ back to back។ អាយ៉ាបោកយកតែម្ដង Purify មួយផងដែរពីវត្តមានរបស់ទីអស់អាតមែនបាត់ហើយ។ កុំទេចាំបាទបាទ។ អា curse back to back នេះខ្លាំងណាស់ក៏ឲ្យយើងដល់លើកពៀនបាន2ដងជាប់គ្នាហ្មងតែបាន2ដង ដាច់ solo ទៅលើ Box CC អត់តាំងទេពីណាប់ឡូយ វ៉ាវ វ៉ាវវ៉ាវវ៉ាវ បាទតែបាននិយាយនៅ lane វាបើយូរឯងមួយអាមុនប៉ុន្តែបើយ៉ាដកបានត្រឹមកម្រិតមកយកបាន អាយ៉ាអូពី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 ចាយ flicker មួយផងដែរសាមដៃចុងក្រោយជាមួយនឹងកៃស៊ីធ្វើការរង damage របស់សេងដូចគ្នាជាមួយនឹងការចូលអាតែទៅលើ detective ចាក់អាទីមកព្រីលៀជាមួយនឹងការវាយយកតែដល់ថថក្បាលទៅលើ flash K គឺមានការបាត់បង់ជាមួយនឹងវត្តមានរបស់ steel តែកែវ detective ដូចគ្នាជាមួយនឹងការផ្ដាច់ទៅលើវ៉ាឌូបាទឬក៏បាទប៉ុន្តែយកមកជាមួយនឹងវត្តមានរបស់អូពីក៏មានការផ្ដាច់ពីណាប់ឡូយោផងដែរ។ មួយ free មួយមិន អឺ ខាំក៏អីមានអារម្មណ៍ថាយក passport player ទុកតាណា បើមានអារម្មណ៍ថាអឺដូចទៅមកពេកអឺអស់បើខំហើយបាទជាមួយនឹងការលួចពីណាប្លូជាមួយនឹងបើខំអូចូលចាក់យកទៅណាប្លូសើគេទៅលើស៊ីងជាមួយនឹងការមិនមែនចាំយកបើខំនេះគឺចាំសាឡូគេទៅលើស៊ីង វ៉ាវ វ៉ាវដូចបាននិយាយឃើញអា slot មិញហ្នឹងគឺសំណា Nolan និងអឺ Amon ពីរហ្នឹង hero ដែល Assassin full damage ហើយមានឱកាសនៅក្នុងការចាំ one shot នៅតាមស្មៅទៀត បាទ បាទនិយាយទៅទីមួយមួយគេលាក់គ្នាយូរឯតែគេចង់ដកឥឡូវមានអារម្មណ៍ថាដកមកធ្ងន់យកតែម្ដង បាទ មុនអឺ អូអូអូវ៉ាវវ៉ាវ ជុំ RIP prediction 5K gold នេះ 5K gold នៅក្នុងរយៈពេលអឺថា4 7 5នាទីថា 75K បាទមានការយកជាមួយនឹង Jungle មួយប៉ុណ្ណេះ បាទ8ទៅនឹង0 kill នៅតែបញ្ជាក់ដដែលអាលូកាទោះបីជាវាមានអា passive ដែល buff ថ្មីក៏ដោយតែវានៅតែស្ថិតក្នុងប្រភេទ hero late game ដដែល attribute ក្ររបស់វានឹងឡើងច្រើនមែនតើពេលដែលទៅដល់ late game តែត្រឹម early អាលូកានេះវាស្ទើរទាំងតាន់ស្ទើរទាំង damage បាទតែបើទៅដល់ late game នឹងអាច power spike របស់ hero នឹងក៏បោអេងចលាអាចនឹងចេញមកដូចគ្នា បាទ ហើយបើគិតថាឲ្យ Esme វាយដាច់អត់ទេអាលូកាវាខ្លាចទេពេល Esme វាយវា convert ឈាមសឈាមទៅឈាមសតែអាលូកាវាឡើងឈាមមកវិញច្រើនចឹងបើសិនជា Esme វាយឈាមសបានទៅលើអាលូកាច្រើនអាលូកានឹងឆ្នៃទិញ Oracle មួយទៀតដើម្បីទី1គុណឈាមសដែលបានមកពី Angela ទី2គុណ mechanic ឡើងឈាមទៅលើ hero ខ្លួនឯងទី3នៅពេលដែល Esme វាយគិតឈាមក្រហមទៅឈាមសគាត់លួចឈាមសនោះកាន់តែច្រើនយកហ្មងអញ្ចឹងពេលហ្នឹងបើ Esme ខ្លួនឯងវាយអាលូកាអត់ងាប់ទេអាលូកានឹងវាយអត់ បាទ mechanic ត្រាស់នេះនឹងធ្វើឲ្យគៀងនៅពេលដែលរឿងនឹងកើតឡើងតែឥឡូវក្របាត់ហើយនឹងហ្គេម អាលូកា លុយ ហ្នឹងហើយលូកាក្រហើយក្រហើយ បាទ និយាយថាបច្ចុប្បន្នកាឥឡូវចង់វាយ SMA វាយមិនដាច់ទេ បាទ វាយមិនដាច់ទេ បាទ អឺ SMA គេ spare sprint ទៀត បាទ តប៉ឹងលើ Angela ចងអឺចងជើងក៏ចងអត់ទាន់ដែរបើសិនជា បាទ គេចង់អឺចុច spare បាទ sprint រត់ហ្មង បាទ បាទបូករួមហ្នឹងឥឡូវយើងក៏លេចទៅមើលអត់មាន hero ណាដែលចាប់ជាមានប្រភេទ hero stand ដើម្បី បាទ ទៅចាប់ទៅខាង Team Plus KH ទេអត់ បាទ មាន ហើយមួយទៀតទីអំណោយណាបើសិនជា power spike នឹងកើតឡើងទីនៅប៉អុកទី2បោក ultimate យូរណា បាទ ហើយពេលហ្នឹងបើគេនិយាយគ្នាត្រូវ SMA បាយបាយ SMA បាយអ្នកផ្សេងហ្មងឲ្យលូនុចបាញ់វិញ បាទ ឲ្យលូនុចបាញ់វិញមកតង់ដល់ទៅហ្មង ណាមួយ damage នៅ early អឺចេញពី Team Flash ច្រើន អូជួបស្ទៀវតកៅហើយនៅខាងក្រោមមកបាយនៅស្លាប់មួយក៏ដូចមានការចូលអាទីយកទៅត Detective ស្ទៀវតកៅទៅផ្លូវខាងណាអ្នកដើរចូលទៅផ្លូវទេទេគេជាមួយនឹងការបោកចូលទៅក្នុងពីវត្តមានរបស់ទីធ្វើការផ្ដាច់ជាមួយនឹង Detective បានមួយគៀបផងដែរអូពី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 ជាន់មួយពីវត្តមានរបស់ដេញចាត់កាត់ត skill ជាមួយនឹងការចាយ flicker មកដែរពីវត្តមានរបស់អូពីចង់ជើងបន្ថែមទៀតនៅ mid lane ក៏មានការវាយគ្នាប៉ុន្តែយើងមកជាមួយនឹងអូពីអូពីជាមួយនឹង Six Shoot Angela មកដល់ជួបជាមួយនឹងណាប់ឡូយោអត់មានបញ្ហាដែរទេឆូ recall ប៉ុន្តែចាប់ម៉ែបានឬក៏បានចូល RT ទៅលើ Sing រត់រួចខ្លួនមកដែរពីអូពី ខូដៅខូដៅអឺខូដៅលឿនណាស់ណា ដែរ 20 second បាទពី70 second ធ្លាក់សល់20 second យកមក បាទតើ final ស្លាស់មួយផងដែរពីវត្តមានរបស់ដេញចុចជួយវាយពី Sing ប៉ុន្តែទៅណាមិនរួចទេជាមួយនឹងការដាច់ពីណាប់ឡូយោបាន10ខៀយកតំណជាមួយនឹងការបាន triple kill តែទេអត់បាន triple kill ទេ killing spree ទៅលើដេញដូចគ្នា ចុះប៉ាស៊ឺរបស់លូកាត់5 hero ប៉ុន្តែដូចបាននិយាយគឺ hero ក៏ក្រពេកហើយម៉ែមានចលាចូលផងហ្នឹងវាយអត់បាននោះទេជាមួយនឹងអាលូការបស់ detective បាទ បាទអាលូកាឥឡូវនេះបើសិនជាចាញ់ហើយគេបិទសូននឹងអាចនឹងខ្លាចជាអាលូកាដែរហើយបាទព្រោះសារគេដេញវាយសុត ស្ទៀវនេះមិនមែនកាន់នេះ បាទ មិនកាន់នេះទៅកម្មគេ ស្ទៀវនេះកាន់7បាទសារដាវឡាសេអា7ហ្នឹងហើយបាទមើលរូបភាពឡើងវិញមកដាវខ្វាយខាង3 2 1លើកផាច់នេះពី detective ម៉ាំងនេះ5 hero ប៉ុន្តែបានវាយចូលទៅដាក់កដាពីដៃដាក់ បាទ បាទនៅតែបាននិយាយទីសេវបោកទៀតគ្រាន់តែលូកាទូឯកមកបោកយក បាទចឹងមានការចូលតែបែបថែមទៀតដែរឌីងធ្វើការច្រឡំជាមួយនឹងណាប់ឡយោធ្វើការរីត្រីយកជាមួយនឹងអូរ៉េងរបស់បានមួយគ្រាប់ទៀតផងដែរ ADM ធ្វើការព្រីលៀនមួយធ្វើការដកថយមកដែរពីវត្តមានរបស់ Team Flash K បាទឥឡូវគេពងនិយាយគ្នាណាអឺទៅប្រយទៅប្រយទៅប្រយសេង អូ សេង យសេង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 អត់ជួយ Friday វ៉ាចេញមែបឲ្យទីឃើញ ចប់ វ៉ាវ ទៅជួយដើរទៅប្រាប់ player CMU ទីមកយើងលេងនៅខ្មែរណា អូខេបង ចប់ បាទឥឡូវធ្វើការ fast load យកតាមដងពីវត្តមានរបស់ Team Flash KH ជាមួយនឹង lot ទី1ផងដែរ បិទសូន បាទ បាទ បាត់សូនទៅលើ CFU Gaming បាទហើយយើងក៏មិនភ្លេចដែរជាមួយនឹងអឺរោងកុន Legend Cinema បាទអ្នកទាំងអស់គ្នាអាចធ្វើការមកទស្សនាអឺរោងភាពយន្តដ៏អឺល្បីល្បីក៏ដូចជារោងភាពយន្តខ្មែរបាទនៅឯ Legend Cinema ហើយអឺក៏មានកន្លែងដែរកៅអីធំទូលាយក៏ដូចជាអឺអ្នកដែលចង់ទិញអឺសម្បុត្របាទមើលការប្រកួត MPL របស់យើងគឺមានការ discount 10%គ្រប់ប្រភេទសម្បុត្រទាំងអស់តែម្ដងហើយសម្បុត្រនឹងមានលក់នៅក្នុង app ក៏ដូចជា website Legend Cinema បាទចាឥឡូវ Oh my lot God. ដាក់ទៅផ្លឹមបតំឡែនគិតថាមួយ lot នេះអាចនឹងទប់ជាប់ដែរឬទេបង បាទដូចជាអត់ដូចជាអាចដូចជា ស្ទើរ និយាយទៅអើពិបាកនឹងទុកព្រោះគេមានអានឡុត ត្រូវ គេមានអានឡុតគេអត់ឲ្យយើងឈរទុកផ្ទះទេហើយណាមួយ target យើងមិន 5ទេតែគេនិយាយតែ4ទេអេ បាទ ចលាដែលនៅក្នុងខ្លួនមនុស្សម្នាក់ឯង បាទ ចឹងផ្ទះ4បាន5 បាទកាយស៊ីធ្វើការបើក map ប៉ុន្តែជាមួយជាមួយវត្តមានបន្ទីគ្រាន់តែបែតយកតែម្ដងអត់ទាន់មានការបោកអត់តែទៅលើ Sing ទេតែ Sing មាន Purify ក៏ដូចជាកន្លែងនេះជាមួយនឹង T2 Turret នៅខាងផ្លូវ Midland មានការយកបានប៉ុណ្ណាពីវត្តមានរបស់ Flash KA ដេញមកដេញ ណា មកដេញ ធ្វើការប្រេងមួយជាន់អាទីវី Boxy ជាន់ខំបាត់ហើយវី Boxy ប៉ុន្តែជាមួយជាមួយនឹងវត្តមានរបស់ Sing មានការផ្ដាច់យកណាពីកាយស៊ីធ្វើការដេញវាយបន្ថែមទៀតចុចណប់អើជាមួយនឹងការផ្ដាច់ទៅលើ Detective បន្ថែមទៀតជាមួយនឹងការផ្ដាច់ទៅវីវ៉ាដូវ៉ាដូវ៉ាដូសាប់ដៃចុងក្រោយចាក់មួយចាក់ពីរផ្ដាច់កនឡៃបាត់ទៅលើណាប់លើយោក៏ដូចជាសងពីរតែម្ដងពី Boxy C ហើយនឹង OP អានឹង defense ផ្ទះបានដែរទេតែ TC នៅខាងផ្លូវ Milan ក៏បន្ត Milan ក៏មានការបាត់បង់ដូចគ្នាមានការចូលទៅលើ Boxy C វាយយកដល់ដល់ពីណាប់លើយោបានជាមួយនឹង Killing Spree ទៅលើ DIDM ក៏ដូចជា Grand ទី1ជ័យជំនះលទ្ធផល17ទល់0គឺបានទៅលើអេតែអត់ទេឡាពូដែលទីឡាពូមកលេងមីតហ៎ ដែរអាហ្នឹងក៏ដូចគ្នាតែអាក្រៅបើ Cypher ក៏មើលមុខ Cypher គេចេញក្រៅពោព្រោះអាហ្នឹងផ្លេចយកនិយាយគ្នាយមើល ពេលហ្នឹងមកឯងនិយាយ Shadow ចូលឡាពូខ្ញុំចោលទាខ្ញុំមីដឹងឆ្ងល់ទាញសត្វទឹកចិត្ត បាទខ្ញុំនៅថ្ងៃដើរបីជុំស្នាមជំនួយស៊ីបាទបាទរកមកទៅពីឥឡូវនេះកំតាធ្វើនេះក្នុងណាស្វាគមន៍នេះជាមួយគូទី3នៃសប្តាហ៍ទី2ថ្ងៃទី1របស់យើងនេះក្នុងណា CFU Gaming ជួបជាមួយនឹង Flash K ដែលហ្គេមទី1 Flash K ធ្វើបានល្អខ្លាំងមែនទែននៅក្នុងការបិទ0 kill ទល់នឹង17 kill ជាមួយនឹងលទ្ធផលដែល Baby Shark ស្ទើរតែមិនគួរឲ្យជឿ បាទអូក្រែងចហ្គេមនេះអត់មានយក adaptive ទេ adaptive តា បាទ S1 មកគាត់ ចុំ S1 Fredrin defend wait what wow Wait what wow បាទអត់យក attack speed ហើយក៏អត់យក adaptive attack យកមកចាក់ retri ដែរ បាទ យ៉ាងណាឆ្នៃបាទចុំ អឺបើយើងមើលទៅជាមួយនឹងត្រាស់មួយនេះខ្ញុំគិតថា CPU អញមានអីលេងជាងហ្គេមមួយរបស់គាត់ បាទចាំមើលមើលអឺខ្ញុំចាំមើលដែរថាអឺ បាទ តោះ ចឹងយើងកុំភ្លេចជាមួយនឹង sponsor របស់យើងដូចគ្នាជាមួយនឹង Infinite Note 50 Series ជាមួយនឹង MPL Edition សម្រាប់ gamer គ្រប់គ្នាសាកថ្មល្បឿនលឿន90វ៉ាត់ក៏ដូចជាសាក wireless charge វិញគឺបានទៅដល់30វ៉ាត់ដូចគ្នាជាមួយនឹងអេក្រង់ AMOLED ល្បឿនលឿន 144 Hz អាចលេងជាមួយនឹង game Mobile Legends ដោយរលូនយកតែម្ដងជាមួយនឹង RAM 24 GB អមជាមួយនឹងការរចនាអឺពោរពេញទៅដោយអនុភាព បាទសំខាន់ game នេះ late game double snap ដូចគ្នាចាំមើលមើលមួយ snap មួយ Novaria Granger មួយទៀតគេ snap Selena ចំណាប់លោកោយកមក បាទ បាទតែគ្រាន់តែលបឿននៅក្នុងការតេស្តគ្នាសម្រាប់ខាង CFU ដែលគេប្រើគេចំគឺដល់ហូរឈាមហើយ បាទ តែបើសម្រាប់អឺខាងអឺ Flash វិញគេមានជាមួយនឹង spell ឈាមដែរសម្រាប់ទីចុះបើសិនជា Regent អត់តមិនចុច spell ឈាមវាយតទៀត បាទ បាទ វ៉ាវថថក៏មានការ spawn មកដែរពី CFU Gaming កំពុងតែធ្វើការប៉ះពាល់ជាមួយនឹងថថមួយនេះដូច បាទ គ្នា ស្វែងរកមនុស្សធ្ងន់ខអីចំហាអែអូអូយអូយខត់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 ចំចំមិនចេះ ចំ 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 ចំចំយកយកដល់ដល់ធ្វើអូពីជាមួយនឹងការកុំជឿការក៏យ៉ាងណាព្រួនចាក់ឆ្កើត្រីពីនេះទៅយកបានជាមួយ objective ប៉ុន្តែនៅខាងក្នុងជាមួយនឹងការលុតចន់ពីតេងនេះគេមកដែរអូពីសុំដាក់មួយ snap មើលងាវប៉ែវបាទបើសឈាមមួយតៃ បាទថាតទីមួយគឺបានទៅលើ CFU Gaming ប៉ុន្តែ First Blood ក៏មិនទាន់មានជាមួយនឹងវត្តមានក្នុងការដាច់ទៅលើអ្នកណាដូចគ្នាប៉ុន្តែយើងមើលជាមួយនឹង Box CC កំពុងតែព្យាយាមបិទទៅលើ Ding មិនឲ្យចូលទៅ clear ជាមួយនឹង Minion ដើម្បីឲ្យ Vandu កោះជាមួយនឹង Seal ទៅ ចុះអត់ទៅផ្ទះ គ្នាផងដែរ បាទ បាទគាត់អាចឡើងជាងទីបើកមែនមនុស្សគាត់សូវបារម្ភច្រើន បាទ បាទចឹងនៅ early game នេះដូចយើងស្ងប់ស្ងាត់មែនតើដូចដែលអឺ game មួយដូចជា early វាយគ្នាយកមក បាទ បាទ ហ្គេមនេះ late game នេះគ្នាគេចាំ Novaria មាន បាទ Novaria ក៏ដូចជាសម្រាប់ Team Flash វិញគឺគាត់រងចាំជាមួយនឹងបាទក្លាប់ ខ្លាច់ អូ បាន អូ បានសត្វទៀតបាទបានសត្វទឹកទៀតបាទ អូអត់ទេ Detective Retreat បើមិនដោយសារតែ Nampolo យកក៏អត់មាន Retrieve យកសិន បាទ បាទអឺចង់បានបៃតងហ្នឹងមែនឥឡូវ retri ចាប់ដើមមានដូចគ្នាបាទយ៉ាងម៉េចដែរជាមួយនឹងការតាមឲ្យទៅលើ box ទីតម្ដងរះមកបំជាមួយនឹងវត្តមានរបស់សេងដាក់ប៉ុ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 ផាំងប៉ាំងដាក់ជាមួយនឹងទីនេះគឺផងដែរ first blood free ទៅយក double kill ទៅកាន់សេង sky ស៊ីប៉ែទៅទៅចាំអត់មាន stay នោះទេមក snap ខំបានឲ្យចាក់យកជាមួយនឹងបៃតង5ប្រយឡារយសព្រាខ្លួនជាប់អាយ៉ាប៊ី បាទហ្គេមនេះពិបាកតិចហើយសម្រាប់ Nampolo យកគិតថា early game គាត់ពិបាកក្នុងការចូលទៅផ្ដាច់យកជាមែនទេ បាទហ្គេមនេះគាត់រៀងពិបាកពុះគេ បាទ បាទព្រោះដោយសារឥឡូវមើលមើលពុះសតតា hero តាន់តាន់បាទ Novaria ក៏មិនងាយស្រួលឲ្យគាត់អឺមាន position នៅក្នុងការបោះសមោត្រូវដែរ បាទ បាទ Yeah ចាំមើលមើល let's see បាទនៅ early game ត្រឹមតែ4នាទីគឺ CU ធ្វើការ lead អឺ 1K.2 ទេបាទមិនទៅជាអីណាស់ណាដែរបាទ បើមើលទៅលើ speed farm របស់ Jungle ទាំងសងខាងគឺ level 6បាទបើសិនជាបានជាមួយនឹង Purple Buff នេះក៏ level បាទចាក់អឺលុតបាយយកតែម្ដងឃុំមកជាងបាត់ជាងទៅវិញនេះគ្នាទៅផ្លូវរ៉ៃជិះស្ពែជាមួយនេះចៃជើងក៏បានមកដល់ធួនមួយជាប់ចាក់ឆ្កើតែឌីងចាយហ្លិកសុំទៅមុនហើយជាមួយនឹងទីអើយបាទសុំទៅមុនហើយផ្ទះឆ្ងាយ បាទ បាទយ៉ាងណាជាមួយនឹងការ clear ឡើងក្រៅនេះខ្លួនឯងជាមួយនឹងវ៉ាឌូស្ដាយស្គៀគុំស្មៅចោលកោយកដល់ទៅលើបាក់សេកាត់ដែរទេជាមួយនឹងវត្តមានរបស់ Romer មួយនេះ បាទរៀងស្ទើលុយបាទវាយទៅលើ Box City អត់ដាច់ទេអត់គ្រីមួយជាមួយនឹងការបានថតទី2ទៅលើ CFU Gaming ជប់ចង់បាត់សូនវិញ បាទ ស្រួលស្រួលបាទ 2K goal lead បាទចាំខ្លួនបាញ់ខ្ញុំសោនឥឡូវ យ៉ា រូបភាព យូបិទមីសូនមែន យូមិតមីសូនមែន មាននឹងបិទយូសូនវិញ ខាងនោះគេនិយាយគ្នាយូមី គេហៅគេហៅថាកំហឹងកូនត្រីឆ្លាម Yes, sir. បាទកំហឹងត្រីឆ្លាម អខាងនោះបាក់បោកស៊ីតិចបងបោកស៊ីធ្លាប់និយាយអឺនិយាយឲ្យគាត់ស្ដាប់តិចទៅនិយាយពួកបាក់គ្នានិយាយអញឯងបាទដល់ពេលទៅនោះតែរៀនយូមីតាម បាទយូ បាទ យូ and me បាទ មាននឹងបិទយូពីរសូនវិញ បាទ បាទតែអ៊ីវ៉ាន់ត្រេននៅខាងផ្លូវ top lane ក៏មានការយកបានផងដែរពីវ៉ាឌូ handsome អីបាទកំពុងតែមានទឹកមាត់លេបវិញហើយបាទពីអឺត្រីឆ្លាមបាទ បាទ ដូចអឺណាប់ឡូយោបាទធ្វើការទិញជាមួយនឹងស្បែកជើងកាត់គូដោនហ្មងដែរមិនទាន់ជាអីដែរសម្រាប់ណាប់ឡូយោបាទអស់តាជាមួយនឹងអឺ objective ទេ បាទ គាត់ទៅក្រមហ៎ទីបើកម៉ែបឲ្យមួយហើយជន់ចៃសេលីណាតាមផ្លូវរបស់ ADM ទៀតអូបាទគេមានអានេះបើនិយាយពីនេះវិញគេមាន word មានដោតមើលតាមផ្លូវអត់នេះហើយដើរទៅគេឃើញ បាទ បាទគេឃើញតាំងពីចងាយបាទ តែក៏ឃើញគេធ្វើមិនឃើញ Yes. អេយ៉ា គេថយស្មើណាក៏បានដែរ បាទ បាទ តែភ្លាមៗជាមួយនឹងការ check map ពី ATM game នេះអត់ទាន់មានការ make play ទេពី CFU Gaming នៅនាទីទី6នេះគឺទទួលបានជាមួយលទ្ធផល3ទល់ លើលើមកស្មៅនេះអាចរត់រួចណាមកស្មៅនេះអាចរត់រួចណាពីណាប់ឡូណាប់ឡូមកស្មៅរត់រួចក៏មិនរួចអូនៅតែរួច ជញ្ជាំងធំណាស់ បាទខាងក្រោម4ទល់3វិញពើងមកស្តាំទៅលើ boxy វត្តទៀង three finger មើលទៅមុខគប់តាមចំមកដល់បាទវត្តទៀង three finger មើលទៅក្នុងប៉ម បាទ បាទ បាទចឹងហ្គេមមួយនេះបើយើងមើលទៅដូចជាអត់សូវមាន team fight អីទេបាយតែពីរ team fight នៅកន្លែង total ទេយើងចាំមើល total ទី3មើលអាចនឹងធ្វើការចូលទៅ contain មាននឹង team fight វាយ rotate ទៅវាយ5ស្មើអត់ បាទ បាទហើយកាត់ cool down ក៏បានចូលទៅលើខ្លួន Selena របស់ ATM បាទ បាទហារត់ហារត់ដល់ទៅថថហ្នឹងឲ្យទៀតឲ្យ3ថថហ្មងហារត់ដល់ទៅហ្មង បាទ បាទអាយ៉ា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 តាមអេជួយនឹងការ cover ល្អខ្លាំងមែនទែនចង់ប៉ះជាមួយនឹងសំណាមចិត្តខ្ញុំបាទ ថៅ បាទ វាយភ្លាម បាទ roommate roommate បាទ roommate roommate បាទមិត្តរួមបន្ទប់បាទ Yes, sir. ជុំមើលអឺព្រៀងគ្នាលេងឈូទៅវិញទៅមកទៀត ណៅ អី បាទ យ៉ា បាទ គេហៅផ្សេងគ្នាគាត់ បាទពីមុនអាយ៉ាយ៉ាយ៉ាធួនជាប់ចាប់ការទៀតចាក់ឆ្កើមួយពួកតែជាមួយនឹងទី snap ពីអ្នកបងត្រូវជាមួយអ្នកអើយទីអត់អាចចូល defense ប៉ុន្មានបាក់ប៉ុមមិនទៀតយ៉ា ចំ ជួបមិនពីសូនណា ឆៃឆ្លាមចង់យកភាពក្លាហានខ្លួនឯងមកវិញ Yes sir មានអារម្មណ៍ចង់បិទសូនវិញ បាទ បាទឥឡូវលីលីលោតមួយមកយូបិនមីសូន យូបិទមីសូន បាទអរេនិយាយមែនណាបើសិនជាប្រកួតមួយនេះសៀបយូឈ្នះអីហ៎អើហ្គេមនេះហើយចាំទៅដល់ហ្គេម3ទៅ បាទ តែបើសិនជាសៀបយូចាញ់ហ្គេមនេះទៀតណាលីលីកាន់ជើងអាណាចាញ់ធីមអាណា មែនតើ តាំងគូទី1មក ចំ បាទ បាទ តែលីលីមិនកាន់ជើងអាណា ពីរហ្គេមដំបូងកាន់ជើងចំតែធីមនេះចាញ់ អូ ចែកបងមួយទៀតអឺចំនួនឲ្យអឺចំនួនលីលីចុះលីលីមិនត្រឹមតែបដិខុសខ្លួនឯង talent talent ក៏ខុសដូចគ្នា ខុសដូចគ្នា បាទ អញ្ចឹងតែទាំងអស់គ្នាមិនមែនខុសតែលីលីទេ រីរី បាទ Anti Cura ក៏បានចូលទៅលើខ្លួនទីដែរដើម្បីទប់ជាមួយនឹង damage របស់ Ranger របស់ Sing បាទ បើ អត់កិច្ច បាទបាទឈាមប៉ាហ្វណាគប់មកកោមកកោមកកោមកខ្ចីកោនេះខ្លួនមក snap តែកោនិយាយពេលនេះពីណាប្លុកពូស្តាមិនលោតជួនពីក្រោយជាមួយនឹងទីតែមិនអាចសែវជាមួយនឹងឌីងបាននោះទេចូលໄວដល់ក្នុងផ្ទះធួនមកជាប់អស់ស្មោចង់ទៅទីណាកាប់បិទផានេះខុសបានហើយ បាទ រៀងលឿនដែរពីណាប់ឡូយកប៉ុន្តែហ្គេមនេះហើយយ៉ាងភាសាបើយើងមើលទៅក្នុងការវាយឲ្យ solo kill អីគឺពិបាកមែនតើវាយណាណាក៏ពិបាកក្នុងការដាច់ដែរលើតែតាឡូឈាមខ្លាំងមែនតើ បាទ បាទ 8តអេ6ទល់0ហើយបាទ បាទចង់ធ្វើគេលោតដំអាទីពូស្តានដល់ដល់សកវិកវិកាប់បីតង់ញាច់ផាច់ទីដាក់ជាមួយនឹងទីទៀតបាទ អត់មានឱកាស ណាប់ឡូ នេះអឺបើយើងប្រៀបធៀបទៅគឺថាចូលទីទឹក បាទណាប់ឡូធ្វើគេអឺណាប់ឡូមានមកអីស្មៅចូលគុំសិកកោអាអាបាទៀតភ្លេចទៅបានបារហើយជាមួយនឹងការសាប់កណ្ដាប់ដៃសាតូជាមួយនឹងវត្តមានរបស់បងស៊ីបាទដែរទៅចាប់ធួននៅនឹង អត់បានមកគៀលទី បាទជូបាត់មីសូនមែនជូបាត់មីសូនជូបាត់មីសូនមែនចូល បាទមានអារម្មណ៍ថាផ្អៀងផ្អៀងមកជាហៀងមកជាហៀងមែនមួយហ្គេមមួយហ្គេម បាទ ចូល ជុំចង់បិទសូនវិញ ចូល ជុំលេងគុំ លេងកុំចង់លេងកុំ លេងគុំ ចូល ដកបាត់គេសោនលេខគេបាត់វិញមានអារម្មណ៍មិនដែរអូបាទបើគ្នាសោនតែម្ដងចឹងកុំភ្លេចអ្នកនរគ្នាជាមួយនឹងសេកាដែលជាកញ្ចប់ MLBB ដែលអ្នកគ្នាអាចលេងហ្គេម Mobile Legends ស្បែកបែកបានតាមចិត្តនិងទទួលបានពេញនៅក្នុងកញ្ចប់តែមួយកញ្ចប់ប្រចាំសប្តាហ៍ទទួលបាន235ពេជ្រនិងតម្លៃត្រឹមតែ6ដុល្លារតែប៉ុណ្ណោះលោកអ្នកអាចភ្ជាប់តាមរយៈ Cellcard App ឬក៏ចុចតាមរយៈផ្កាយ1686ផ្កាយលេខ2ត្រង់ជុករួចចុចបញ្ជូនកុំភ្លេចភ្ជាប់ជាមួយ MLBB ទៅស្តង់របស់ Cellcard របស់គ្នានៅ MPLKA របស់យើងនេះតែម្ដងដើម្បីទទួលបានកាដូជាច្រើនក្នុងការលេងហ្គេម5ស្មើ Player សម័យ AO skin ក៏មាន skill ក៏មានផងដែរ បាទចឹងឡដើមមកផ្លូវ mid lane បងសែនត បាទយើងក៏មិនភ្លេចដែរជាមួយនឹងរោងកុន Legend Cinema អ្នកនរគ្នាអាចធ្វើការទស្សនាជាមួយនឹងភាពយន្តដ៏ល្បីល្បីក៏ដូចជាកន្លែងដែលមានផាសុកភាពក៏ដូចជាកៅអីធំផងដែរបាទចាំភ្លេចជាមួយនឹងរោងកុន Legend Cinema ប្រែមប្រយរទះជើងតាលឆាវាយជាមួយនឹងព័មីយកតែម្ដងតាជាមួយនឹងបិទគេសោឬក៏ឲ្យគេបខៀលយ៉ាងណាជាមួយនឹងឌីងចាំលោតចុងដំជាមួយនឹងស្តាន់គប់បើកជាប់គ្នាជាងសាប់កណ្ដាប់ដៃសាតបយកដល់ជាមួយនឹងការដៃវាយឡើងទៅលើទីនេះខ្លួនដែរភ្លាមភ្លាមជាមួយនឹងការសាប់មួយបងពីរបងសំរះមួយប្រាក់ប្រែមប្រយដល់ទៅព្រាការរងភ្លាមមិនខ្ចីដាច់ទៅលើណាគេទាំងអស់យ៉ាងណាអស់ជាមួយនឹងមីនៀនបុកផ្ទះនេះខ្លួនដែរសាមីនៀនក្រៅមីនៀនលើមិនអាចវាយជាមួយនឹងផ្ទះធំទៅវាយផ្ទះក្រៅវាយផ្ទះលើធ្វើអូក្លាវាយស៊ីជាមួយនឹងផ្ទះធំនេះក្រុមម៉ាស្ណែមកគុំស្តាន់សេងអូយវាងស្មៅសេងមកដល់ក្នុងប្រទេសនេះខ្លួនដែរតែមាននឹងក្លោកឡាវាយផ្ទះឬក៏មិនវាយផ្ទះមីនៀនសពី3មីនៀនខកក្បាលមកដល់ដូចគ្នាមកដែរ clear lane វិញសិននេះក្នុងដែរជាមួយនឹងការ10មីនៀនដល់3តង់ជាមួយនឹង damage របស់បាទូវ៉ាឌូវាយផ្ទះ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 អេរត់ចូលមកដល់ជាមួយនឹងការបើជាមួយនឹង skill នេះខ្លួនដែរឃើញមែនប្រែដាច់ទីទៀតវាយផ្ទះមកវាយផ្ទះមកវាយផ្ទះផ្ទះផ្ទះវាយ អ អត់ ត់ បាន ទៀត ទេ អត់ទៀត snap មួយទៀតទៅលើដេងដកថយ មីនៀនមកមកវេបទៀតតែបកមិនចូលបកមិនចូលទេណា អត់ មាន respawn ឡើយមាន respawn ឡើយសបួសបួមាន respawn ឡើយចូលចាក់មួយវាយជាមួយនឹងការកោស្មាកោរូបគ្លៀអត់មានអដាច់ដដែល បាទមីនៀនមកពីរវេបទៀត ឡើងឈាម បាទ ពីវ៉ាដូពេញបប បាទគ្លៀមានមកបែមានកំណត់ទៀតខ្ញុំជាមួយនឹងការគេ snap តាមមកបងពីរបងទៅលើទេញ៉ាច់ legendary គេទៅកាន់ស៊ីនេះខ្ញុំណាវាយទៅលើណាប្លោពុះមកចេញទៅលើពីរចាយភ្លេចរស់ទៀតបាទអត់មានវាយតែទេលេងជាលក្ខណៈដូច brawl mode ចឹងវាយពីលែនយកមកបាទលេង brawl mode គេលេងតែចឹងទេភ្លាមភ្លាមជាមួយនឹងការវាយមានលែនតទៀតភ្លាមឡងវាយទៀតឬក៏វាយ hero គេដល់ពេលគេចាំថាបែបទីវាយពុះ stand up low ចូលឆ្នៃកុំសុនកែនវាយ3ទៀតតាម2ទៅដល់2ទៅដល់យកទៅដល់ទៀតនេះខ្ញុំដែរជាមួយនឹងទីទៀតវាយទៀតទៀតទៀតចូលទឹកមីសោនមែនវិញមែនណា បាទអាច បិទត្រិចឲ្យឡងដែរវិញបានលពូអត់ឲ្យគេមានឡើងឈាមហើយ អាចជាមួយនឹង Flash KX គឺជាហ្គេមកាត់សេចក្តីរបស់គាត់ដូចគ្នាផងដែរ វ៉ាវ mid lane ទាំងពីរសម្រាប់ A អឺ ADM យ៉ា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 ស្បែឡងទេណាបាទជាមួយនឹងទីប្រយ័ត្នប្រយែងតិចព្រោះដោយសារ F របស់ OP នេះក៏ដៃឆ្ងាយមែនតើហើយក៏សប្បាយក្នុងការផុសមើល Elite Game ចុំអេដឹង level 1អឺ ហើយក៏សប្បាយក្នុងការផុសមើល Elite Game ចុំអេដឹង level 1អឺ level 2បាត់ហើយ បាទ មិនអូ of purify កៃស៊ីឥឡូវយើងបានមើលជាមួយនឹងដៃគោជាមួយនឹងដៃគោលែរបស់កៃស៊ីនេះក្នុងណាជាមួយនឹងទៅជាណាជាមួយនឹងដៃគោលែរបស់កៃស៊ី បាទ បាទលែរបស់កៃស៊ីនេះក្នុងណាជាមួយនឹងទៅជាណាជាមួយនឹងដៃគោលែរបស់កៃស៊ី បាទ បាទ ចឹងបាទមើលជាមួយនឹង Emblem បានដូចគ្នាផងដែរ Mid lane អូមួយសានេះគឺយកដាក់យកចឹងបាទមើលជាមួយនឹង Emblem បានដូចគ្នាផងដែរ Mid lane អូមួយសានេះគឺយកដាក់យកយកដាក់យកដាក់ អេតបាទអញ្ចឹងការ pick អស់ចាប់ផ្ដើមមានហើយចាំមើលមើល បាទចឹង game នេះ Purify ពីចឹង game នេះ Purify ពីកៃស៊ីមួយតែប៉ុណ្ណោះបាទក្រៅពីហ្នឹងដូចជាអត់មានទេ យេ2ទៅនឹង2បាទ total បានទៅលើ team flash total ទី1បាទតែ goal យើងមើលទៅស្មើទេបាទ sing ធ្វើការទិញជាមួយនឹងចង់ BOD first item ដែរម្ដង បាទឲ្យដឹង អត់ បាទ ស្បែកជើងអត់មានអីទេមក បាទ បុកទៅយកមក អត់ចាំមើលមើល BOD first item ប្រយ័ត្នឡងមួយ spell ឡងដាច់ខ្លួនឯងណាព្រោះ damage នៅពេលទៅច្រើនពេកហើយលបើក spell ឡងមកអាចនឹងឡងដាច់ខ្លួនឯង បាទ ចាំមើលមើលរូបភាពហ្នឹងកើតឡើងដែរឬមួយក៏អត់ណាមួយបត្រិកស្ថិតនៅក្នុងប្រភេទ marksman ដែលឥឡូវនេះគឺស្ទើរឡើងឈាមព្រោះតាំងពីគេដកអាបាទការ convert spell ໄວមកចប់ចឹង complete នេះខ្ញុំណាជាមួយនឹង set card ដែលនាំមកនៅជាមួយនឹងកញ្ចប់មកពីអ្នកគ្នាអាចលេង Mobile Legends Bang Bang បានតាមចិត្តនឹងទទួលបានពេជ្រនៅក្នុងកញ្ចប់តែមួយកញ្ចប់ប្រចាំខែនេះគ្នាទទួលបាន235ពេជ្រនិងតម្លៃត្រឹមតែ6ដុល្លារតែប៉ុណ្ណោះលោកអ្នកអាចភ្ជាប់តាមរយៈ Cell Card App ឬចុចជាមួយនឹងផ្កាយ1681ផ្កាយលេខ2ត្រង់ជ្រុង Player សម័យ AO skin ក៏មាន skill ក៏មាន វ៉ាវលយកប់ បាទចាំភ្លាមៗជាមួយនឹងការតេស្តយកតថយកតែម្ដងប៉ុន្តែថថទី2នេះអាចនឹងធ្វើការយកបានដែរទេពី CFU Gaming ដែលណាប់ឡូយកកំពុងតែធ្វើការឈាម focus fast ជាមួយនឹង purple bar របស់គាត់ដូចគ្នាបាទ បាទអីគេមិញស្ដាប់បន្ទាន់ហ្នឹងគេ slow អីស្អិតរមួតមិញអីយ៉ាងណាពាក្យថ្មីហ៎ ស្អិតរមួត អូនិយាយនិយាយដឹងអូ បាទឥឡូវបោកយកតាមដង Detective មកតាមទៀតហើយអត់មានការបាន review សាទេធ្វើការបោកវាយជាមួយនឹង Detective មិនគេយកតាមដងបដៃជាមួយជាមួយនឹងវត្តមានរបស់ដេកម្ដាយពីរដៃជាមួយនឹងការបានបុគ្គលផងដែរពីវត្តមានរបស់សេងចောက်ទៅដល់បោកសេងធ្វើការបើក map ជាមួយនឹងវត្តមានរបស់អូវីបើកអុកយកតាមដង fast ជាមួយនឹងតតតែទេប៉ុន្តែយកមកចោល review សាពីណាមកយកបានល្អខ្លាំងតែជាមួយនឹងការយកបានតតទី2ក៏ដូចជាមានការផ្ដាច់ជាមួយនឹង box សេសេ សៀបយូខ្ញុំថ្ងៃនេះក្រុមកំ pl ែងខ្លីហ្មង បាទ Detective Ulti គឺអត់បើកយកហ្មងតែទោះស្គាល់ Ulti បើកបានយូរណាបងមើលតែត្រូវ team fight ចុចបើកហ្មងមក គាត់ បាទហើយជាន់យកតាមដងណាប់លោយកជាប់បាន10ពីហើយក៏មានការដកថយបានល្អ គាត់ព្យាយាមបើកមុននិយាយទៅគាត់ព្យាយាមបើកមុន ចេះហើយ Ulti បើកបានឡើងយូរ បាទ ចុំនិយាយលេងនៅខ្មែរណាបងច្រឡំ saver ទេ អត់ទេ មកសុំងុំអស់ចាំងកលើណាព្រោះគ្នាវាយ objective ទៀត បាទ បាទគាត់ណាប់ឡូឃើញសោចយកហ្មងរីត្រីបដាសោចបដា ត្រូវអាយក ចុំ អត់ទេតាមប៉ាត់ជំនឿនេះបើបើតាមបងស្មានបងគិតថាសម្រាប់ detective គិតថាចាំគេជន់ហើយចាំបើក បាទ បាទអត់ហ៊ានបើកចោលមុនទេបាទ អរេដៃគេ pro player គេចាំឃើញអាសនាមក្រោមជើង បាទ បានគេចុចអត់មានដែរបានចុចឯបងពីរ ដល់ហើយ ចំអាមិនចំ ពីរដងហើយបាទ នោះ អត់អីពីរដងហើយលើកទី1អត់នឹកស្មានបាទលើកទី2ស្វាងចេះ អរេ បាទ លើកទី1ជាកំហុសអចេតនា បាទ ចាប់ពីលើកទី2ទៅចូលលក្ខណៈមីម្នាក់ត្រង់បាទ ឥឡូវចាំមើលមើលអាចនឹងមានរូបភាពហ្នឹងនៅថតទី3អត់ កោនេះកោនេះបាទកោឲ្យចាប់តាមកោណា បាទ បាទ បាទចាប់តាមកោ បាទ អាល់ទីបាក់សៀដែរបានបើកបាទឲ្យបាក់សៀហ្នឹងស្រាប់ early បើកតែអាល់ទីមកកបីសព បាទបាទ បាទ អញ្ចឹងពី total ខាង team Flash KA គឺធ្វើបានល្អទាំងពីរដងហើយចេញពី Napolo ក៏ដូចធ្វើការ retreat បានយ៉ាងល្អផងដែរ ទៅហើយប្រយ័ត្នក្រាងទី2អែមយកអេអបតែស៊ីងលោឈាមខ្លាំងតែក៏នេះមានការចាប់បោកមុនទៅតាមដល់ពីបុកស៊ីស៊ីធ្វើដល់ខ្លួនជាមួយក្រាបដាច់ទៅលើតាមលើយោវ៉ាវតាមដល់ពីបុកស៊ីស៊ីធ្វើដល់ខ្លួនជាមួយក្រាបដាច់ទៅលើតាមលើយោវ៉ាវ មានអារម្មណ៍ថាការលេងបបោសេមិនមែនចៃដន្យណាណា បាទ គាត់លោតស្គីទី2បុកមួយហ្គូនវីចាប់ហ្គូនមានអារម្មណ៍ថាការលេងបបោសេមិនមែនចៃដន្យណាណា បាទ គាត់លោតស្គីទី2បុកមួយហ្គូនវីចាប់ហ្គូនវីចាប់ហ្គូនវីបានមក Power ការចូលទៅដល់ late game បានអត់ព្រោះការចូលទៅដល់ late game បានអត់ព្រោះដោយសារ double snap ពីខាង team Flash KH មកវិញគេមានជាមួយនឹង Novaria ក៏ដូចជា Granger ងាយស្រួលនៅក្នុងការ clear lane ដែរបាទ Lord នេះប្រឡែងឲ្យ Napolo នៅក្រោម បាទ បាទ ប៉ុន្តែចង់យក T1 Red នៅខាងផ្លូវបន្ទប់ឡើងក៏យកបាទ បាទ បាទចាំមករវិចរបានចូលទៅលើកៃស៊ីដូច បាទវគ្គនេះ Dangerous ក្រាស់ទេមិនមែនជា Flying Cloud ទេត្រាស់នេះមាននិស្ស័យក្នុងការទុកផ្ទះអត់ដូចជាមិនប្រហែលដែរណា អត់សូវមាន hero clear អូមានអាឡុតមួយមានអាឡុតមួយមានអាឡុតមួយមានអាឡុត Yes. មួយត្រាស់នេះឲ្យដែល Galaxy យកគាត់មកបន្ទុកណា ហ្នឹងហើយ គឺនៅពេលដែលបុកផ្ទះស៊ី4នាក់មក Final Slash វឹង បាទ បាទ comeback Israel ដកមកពងភ្លាមភ្លាមបាទចាឥឡូវគាត់យកត្រាស់នោះមកវាយដូចគ្នាអញ្ចឹងឲ្យឡើង តើ អាឡុតដោយសារគាត់នៅ Red Team ចាំបើគាត់នៅក្រោមមិនផ្ទះចូលផ្ទះ បាទ បើគាត់នៅលើផ្ទះចេញ ផ្ទះផ្ទះ បាទផ្ទះចេញពីផ្ទះ បាទ បាទ ដល់ភ្លាមភ្លាម detective បើកមែនបន្ថែមទៀតប៉ុន្តែគ្រាន់តែបែនឲ្យអឺវត្តមានរបស់ Ding off final slash ដូចគ្នាតែគេជាប់ ចាំមើលមើល Ding Final Slash មើលកាបោបើសិនជា CLT នៅវរីហើយភាគរយ Final Slash ត្រូវគឺខ្ពស់ដោយសារ Increase Hitbox តោះ LT នៅវរីមកមុនណា តើពីបុកស៊ីស៊ីបុកវាយដល់ទេដូចជាកន្លែងនេះបើកអត់ទេចូលទៅហើយបើកដាក់អុកចូលតាមដងជាមួយនឹងការវាយទៅលើបុកស៊ីស៊ីបាត់បុកមុនគេយកតាមដងមានការចាក់ចោះចាក់ឡើងពីវត្តមានរបស់នេះប៉ុន្តែយើងមើលជាមួយនឹងការដេញកាប់ពីឡាពូធ្វើកាប់ដាច់ជាមួយនឹងដេញដូចគ្នាវាយជាមួយនឹងបុកស៊ីស៊ីយកផងបន្លែចូលមកពីឡាបឡយកសាប់បន្លែចុចជាមួយនឹងវីថើក្រោយមកអត់ដល់ជីទៅហើយទៅទៅទៅជាមួយនឹងអុបពីធ្វើកាប់ដាច់ជាមួយនឹងវត្តមានរបស់ណាប់ឡូយ៉ូ BJ បាទ បាទជាមួយនឹងការបុក mid lane យកតែម្ដងដាច់ mid បានមួយគ្នា បាទ បាទ តែមានអារម្មណ៍ថាគាត់អឺរៀងស្ទើរតែមិនខ្លាំងដោយសារតែអែមអែមយក ATM ក៏អត់សូវមានលុយច្រើន បាទបាទតែប៉ុន្តែនេះឱកាសទប់ផ្ទះខ្ពស់ណាមួយណាប់ឡូមានឱកាសពជាពេល team fight ច្រើនមើលមិនគាត់មាន LT មួយយុនមានវិនក្រោនតែគាត់ចុចចុងក្រោយមិញគាត់ចេះអឺនិយាយទៅអត់ចាំពេលវេលាតែគ្នាសេវបាន បាទ បាទឥឡូវចាំមើលឡតមួយឡតពីរឡតទៀតនេះមានអារម្មណ៍ថា Flash ក៏ដឹងថាវាយក្រៅដីទៅលេងរួចហីដាច់ 7K លុយអី បាទច្រើនហើយ 7K 78K បាទណាមួយលេងក្រៅដីព្រោះគាត់លេងអសាឡ check ទេ map ឃើញអូទី បាទ ទីនៅម្នាក់ឯងក្រាកាកាវាយទៅស្លាស់ចំទៅលើ detective តែ detective មិនមែន early game ទេមកហើយ Bad Lord អស់ RT ពី ADM ប៉ុន្តែយើងមើលជាមួយនឹងវ៉ាឌូធ្វើការជ្រាបចុចជាមួយនឹង Peter Crown RT ចំជាមួយនឹងវ៉ាឌូធ្វើការក៏ដូចជាមានការដកថយមក សិនបានជាមួយនឹង2 kill អខ្លាំងតែជាមួយនឹងការមានរបស់ដេកដេកចាំតែយកដល់វិវត្តមានសមដៃចុងក្រោយតាមទប់ជាមួយនឹងផ្ទះជាមួយនឹងការបាន killing spree ហើយគេអញ្ជើញជំនះ។